មើលសភាពរបស់ស៊ឺតៃនៅពេលបច្ចុប្បន្នប្រមូលទុន 40,000 លានជាឱកាសដែលតិចតួចបំផុតគឺក្រងទីជាមួយលោកថានៅថ្ងៃដែលយើងចូលទីផ្សារពីហ៊ុនពេលហ្នឹងលុយដែលចងការមកទាំងការទាំងដើមបញ្ហានៅពេលនេះគឺលោក TK យល់ព្រមបន្ថយមកទឹកទេលើកនេះខ្ញុំអរគុណលោកនិងអាឈៀវបើគ្មានពួកលោកទេលោកជាស្ត្រីស៊ឺតៃមុខជារកលុយ 40,000 លានចូលទីផ្សារពីហ៊ុនបានទេលោកចៅរីករាយផងដែលបានជាប្រធានទីផ្សារពីហ៊ុនម្ដងទៀតមានការសហការគ្នាទៀតនៅទីបំផុតបានជួបហើយ TK 處境迴腸蕩氣，江河無盡流遍大地，心住樂兒昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。ជើងណាឯងធ្វើស្អីហ្នឹងឲ្យលឿនតិចទៅរបស់បន្ទាន់យកដាក់ឡានហើយយករទេះឲ្យខ្ញុំវិញផងLogistics ស៊ឺតៃនឹងធ្វើការសញ្ញាកិច្ចសន្យាជាមួយហិរញ្ញវត្ថុហុងសានសិង្ហបុរីប្រមូលទុន 40,000 លានក្រោយពីសញ្ញាកិច្ចសន្យា Logistics ស៊ឺតៃនឹងចូលទីផ្សារភាគហ៊ុនហុងកុងជាផ្លូវការអ្នកជំនួយនិងអ្នកបណ្ដាក់ទុនជាច្រើនចាប់អារម្មណ៍លើគម្រោងរបស់ស៊ឺតៃលើកនេះនេះពូធ្វើអីហ្នឹងហេអាមួយមកធ្វើស្អីនៅម្ដុំនេះស៊ឺតៃប្រមូលទុនជារឿងធំណាស់ហើយនាងជាគណៈកម្មការអត់នៅជាមួយទេអីអាមួយខាងនេះយើងចាត់ការបានទេរលោកចៅទៅត្រូវទៅជួយគេអនអេម៉ានិងម៉ៃខលនៅបានហើយពួកគេចាត់ការបានម៉ាក់មើលពូឲ្យផងណាចេះចាត់កិច្ចការងារណាអូយខ្ញុំបញ្ជាឲ្យអាឈើងត្រៀមអត្ថបទធ្វើសន្និសីទកសែតហើយពេលសញ្ញាកិច្ចសន្យារួចត្រូវតែផ្សព្វផ្សាយភ្លាមហើយកិច្ចសន្យាត្រៀមហើយនៅអេម៉ានិងម៉ៃខលកំពុងតែពិនិត្យលើកចុងក្រោយមិនគួរមានបញ្ហាទៀតនោះទេលោកពូខ្ញុំមានរឿងចង់ពិភាក្សាជាមួយពូបន្តិចណាលោកពូថាវុនសិនមិនចង់នៅជីធូបើខ្ញុំឲ្យគេជួយការងារនៅស៊ឺតៃលោកពូថាយ៉ាងម៉េចដែរឲ្យ3អ្នកបងប្អូនរបស់គេគឺនៅជាមួយនឹងលោកពូហើយក៏ល្អដែរសំលៀងកបិតឲ្យមុតទៅថ្ងៃមុខវិលទៅជីធូនៅបានធ្វើកិច្ចការធំមែនហើយលោកពូខ្ញុំរៀបគម្រោងបែបនេះពូអូខេទេអូពូអូខេបំផុតហើយកូននៅក្បែរពូសប្បាយចិត្តណាស់ប្រការសំខាន់ដែលមកនៅស៊ឺតៃបានរៀនសូត្រពីឯងពូថាបើគេដឹងគេច្បាស់ជាសប្បាយចិត្តហើយថ្ងៃនេះសញ្ញាកិច្ចសន្យាណាត់វិនសិនទៅញ៉ាំបាយជាមួយគ្នានិយាយគ្នាបន្តិចណាស់ហើយលោកពូខ្ញុំទៅប្រជុំហើយណាមានការអីចាំនិយាយគ្នាទៀតអាឡូបងហើយតកូលចៅនោះឡើងឡានហើយប្រយ័ត្នបន្តិចណាចាប់តកូលចៅហើយយកទៅលាក់ទុកសិនចាំខ្ញុំប្រាប់ថាដោះលែងនៅពេលណាមែនហើយគិតឃុំអតកូលចៅម្នាក់នោះប្រហែលថ្ងៃល្អទៅចាំឲ្យ TK ទៅសិង្ហបុរីសិនចាំនិយាយគ្នាសម្រាប់ថាបើវានៅហាមដោះលែងចៅខៃឲ្យសោះបាទ
ช่างลัวช่างกระปุนเตยที่ใครกูจะจัดดาวให้ช่วยน้อมไมเคิลเตยตัวกินเตยให้น้อมกินเตยประตูประชุมเตยนะดับพลังในตีที่ชมตลอดฮัลโหลช่างลัวที่ใครลีมาดอลให้อะช่างไปย้ำเตยให้นะหรือปะที่ใครลีมาดอลให้เฮียใครเอานอมมาประตูประชุมก่อนนอนตามกลอยป้าจำเนื้อตีนี่ลูกเจ้าเจนชิมเฮยบางชุดประดังปลีអូសួស្តីខ្ញុំនៅផ្លូវវ៉ាន់ស៊ឺឡានត្រូវគេខាត់មានកាយប៉ះអត់ទេដំបងថាសញ្ញេកិច្ចសន្យាឲ្យចាំប្រាប់ឯងតែឆាប់ប្រាប់ឯងឲ្យឯងសប្បាយចិត្តផងចៅខៃទទួលពាក្យហើយចាំចូលទីផ្សារភាគហ៊ុនរួចនឹងផ្លាស់ឯងមកនៅ logistics ស៊ឺតាយហើយណាស្អីគេមិនក៏បដូរលឿនខ្លាំងម្ល៉េះប៉ុណ្ណឹងចុះណាប៉ាណែឆាប់តែប្រាប់កូនចៅទៅមិនបាច់ចាប់ចៅខៃទេទៅលោកចៅឡានទៅទៀតលែងបានខ្ញុំទេទៅគ្រប់ហ៊ុនឲ្យឡានមកយកលោកឡដែរទៀតលោកចៅមិនទេទៅមកនន់ទៅខានពេលទេក្រុមហ៊ុននៅចិត្តនេះទេខ្ញុំដើរទៅបានហើយណាចាំប៉ូលីសនៅទីនេះចុះបានថ្ងៃនេះចៅខៃសញ្ញាកិច្ចសន្យាជាមួយហុងសានមែនទេមកទីនេះធ្វើអ្វីទៅប្រជុំនៅហាងទំនិញនៅសកលមែនទេប្រធានសៀទៅប្រាប់ខ្ញុំពីខែមុនហេរញ្ញវត្ថុហុងសានមានប្រជែកនៅកំពង់ផែបានណាម៉ាក់ត្រូវរត់ដែនដីបញ្ជាបញ្ឈុំលុយទុនច្រើនម៉ឺនលានកប់នៅទីនោះមែនទេស៊ើបច្បាស់ហើយនៅទេតែបើវាជារឿងពិនហេរញ្ញវត្ថុហុងសានមានលុយ 40000 លានឲ្យស៊ឺតាយេនេះទុននៅពីក្រៅហុងសានគឺសុទ្ធតែជាអ្នកមានអ្នកណាក៏បានដឹងជួនកាល 40000 លានអាចគ្រាន់តែជាទូរលេខបន្តិចនាងជាអ្នកណែនាំធីខេលីឲ្យចៅខៃមិនគួរមានបញ្ហាទេព្រោះតែខ្ញុំណែនាំនឹងហើយទើបខ្ញុំត្រូវ confirm លោកអាចមានវិធីស៊ើបសភាពលុយរបស់ហុងសានទេខ្ញុំទៅរុកសិនហេខៃមកធ្វើអីនៅម្ដុំនេះនាងមកក៏ល្អហើយនាំទៅក្រុមហ៊ុនជាបន្ទាន់លឿនលោកចៅខ្ញុំប្រាប់ឲ្យសុំទោសលោកចៅជួបឧបទ្ទហេតុបន្តិចបន្តួចរំខានគ្រប់គ្នាចាំបន្តិចប្រាប់អត់ថាគេកើតអីអត់មានប្រាប់ទេបញ្ជាក់ថាលោកចៅសញ្ញេកិច្ចសន្យាមិនទាន់យើងណាត់ពេលថ្មីទៅល្អដែរទេលោកលីឲ្យខ្ញុំសុំទោសខ្ញុំដឹងថាពេលវេលារបស់លោកមានតម្លៃណាស់ចាំបន្តិចទៅបានដែរទេចៅខៃចិត្តមកដល់ហើយខ្ញុំត្រូវទៅប្រជុំនៅហុងកុងចាំបានតែកន្លះម៉ោងទៀតនោះទេសុំទោសផងកណាជួនជាហិរញ្ញវត្ថុហុងសានជាក្រុមហ៊ុនរបស់សិង្ហបុរីទើបត្រូវរំខានលោកបន្តិចមិនចាំបាច់គួរសមទេប្រធានរងជាកូនចៅរបស់ខ្ញុំទើបនិយាយជាមួយនឹងក្រុមហ៊ុនពួកលោកក៏បានដឹងថាតាមពិតលុយទុនតកូលមួយដែលមកពីម៉ាឡេបានឲ្យពួកគេបដាក់ទុនក្នុងលុយ 10,000 លាន US បញ្ជាក់ថាពួកគេមានសមត្ថភាពប្រមូលលុយ 40000 លានឲ្យស៊ឺតាយបានអរគុណលោកកណាការពិតខ្ញុំនឹងសង្ឃជឿបារម្ភថាការប្រមូលទុនរបស់ស៊ឺតាយមានបញ្ហាតែគណៈកម្មការទុកចិត្តបានចៅខៃទទួលពាក្យជើងហើយថាគេនឹងបានលុយមកបញ្ញត្តិទិញភាគហ៊ុនរបស់ក្រុមហ៊ុនមីគីរបស់យើងល្អខ្ញុំរងចាំដំណឹងល្អ
ខ្ញុំប្រហែលគិតច្រើនពេកឆុងកាហ្វេឲ្យផឹកណា ឡនណា ទេរកឈឹងលូប្រាប់ថា5នាទីទៀតទៅដល់ ចាឆឹងលូមែនហេខៃមកហើយ5នាទីទៀតទៅដល់ ចាំនាងទៅសញ្ញេកិច្ចសន្យាជាមួយនឹងខ្ញុំណា ហេខ្ញុំស្លៀកពាក់បែបនេះទៅមិនកើត នាងជាគណៈកម្មការស៊ើតែប្រមូលទុនដល់ទៅ40000លាននាងមិននៅយ៉ាងម៉េចបានកុំបារម្ភអីខ្ញុំឃើញពួកបុគ្គលិកពេលអាវពួកនេះអាចមិនដាច់នាងសោះជិត5នាទីហើយ ចាំមកផ្លែតរួចហើយ អូខេអរគុណ មួយម៉ោងមុន Logistics ស៊ើតែប្រកាសថ្លែងការណ៍ជាផ្លូវការសញ្ញេកិច្ចសន្យាជាមួយហិរញ្ញវត្ថុហុងសាននៅសិង្ហបុរីប្រមូលទុន40000លានប្រធានបទគឺហិរញ្ញវត្ថុហុងសាននឹងកាន់ភាគហ៊ុន 30% របស់ស៊ើតែអស់ពេល3ឆ្នាំពេលដល់កំណត់ Logistics ស៊ើតែត្រូវសងលុយដើមនិងការប្រាក់ទិញភាគហ៊ុនវិញក្នុងពេល3ឆ្នាំដែលហុងសានកាន់កាប់ភាគហ៊ុនមានសិទ្ធិ2នាក់ចូលជាគណៈកម្មការស៊ើតែមានសិទ្ធិសម្រេចចិត្តពេលតែមួយស៊ើតែចេញមកប្រកាសថានឹងចូលក្នុងទីផ្សារភាគហ៊ុនហុងកុង អូហ៊ីរ៉ូទាំង3របស់ស៊ើតែមកហើយណែឲ្យឈរថ្មឹងធ្វើអីសួរគេមើលចង់ផឹកអីប្រញាប់ទៅទិញទៅ អូ Michael ចង់ផឹកអីដែរ ការប្រមូលទុនសម្រាប់មិនមែនជាសមិទ្ធផលការងាររបស់ពួកយើងទេមិនពួកយើងឈរនៅពីក្រោយដូចជា background ហៀខៃនិយាយលម្អិតយូរហើយក ុំដាក់ខ្លួនឯងប្រមូលទុនដល់តែ40000លានគិតតែ 1% ក៏ស្មើនឹង400លានមិនថាជាសមិទ្ធផលរបស់អ្នកណាតែតទៅពួកយើងរវល់ហើយហេខៃដាក់កំណត់មកឲ្យយើងធ្វើឯកសារបន្ទាន់ខាងក្រសួងអនុម័តភ្លាមស៊ើតែត្រូវចូលទីផ្សារភាគហ៊ុនភ្លាម នាយកឲ្យយើងត្រៀមឯកសារទុកយូរមកហើយពេលនេះស្ថិតលើប៉ារបស់នាងនិងអ្នកជួលអ្នកណាមើលខុសត្រូវភាគហ៊ុនរបស់ស៊ើតែលោកស៊ីងខ្សែច្រើនតែប្រមាណដងក៏រួចទៅហើយមែនហើយហ្វាំងបានឮថាមិនជួននាយកមកមែនទេ មែនហើយខ្ញុំជប់គាត់ពេលដឹកតំណែង លីអូនិយាយថាថ្ងៃលោកនាយកមានរឿងអីដែរ ពេលប្រជុំរួចខ្ញុំសួរគាត់ហើយគាត់ប្រាប់តែថាឧបដិហេតុបន្តិចបន្តួចខ្ញុំក៏មិនដឹងលោកនេះលេងមកកំពុងសាក់សួរ ពេលសញ្ញេកិច្ចសន្យាឃើញហេខៃស្រាប់បោះទេនៅទីបំផុតក៏សញ្ញេកិច្ចសន្យារួចហើយយប់នេះជប់លៀងល្អទេ ល្អហើយចាំមិនទៀតមែន ឲ្យ Michael ប៉ា ល្អតោះ ញ៉ាំឲ្យឆ្ងាញ់ទៅមែនញ៉ាំឲ្យឆ្ងាញ់តោះ លោកនេះលេងសួររួចហើយ ឧបដិហេតុគ្រាន់តែសួរតាមរបៀបរបបគ្មានអីទេ ឧបដិហេតុអីលោកចិញ្ចៀមច្រើនណាស់មានអ្វីលាក់បាំងខ្ញុំមែនទេ គ្រាន់តែរបួសបន្តិចតែប៉ុណ្ណោះទេមិនបាច់ភ្ញាក់ផ្អើលទេមែនហើយខ្ញុំប្រាប់ឆឹងលូរួចទៅហើយចាប់ពីថ្ងៃស្អែកទៅគេមិនទៅស្រោចទៅនៅអូហ្វីសជាមួយនឹងនាងនោះទេនាងត្រូវថែផ្កាខ្លួនឯងផងណា តែខ្ញុំសូមឲ្យគេជួយក្នុងឋានៈជាមិត្តភក្តិណាបែបនេះលោកដូចជាមិនបាញ់ចែក មែនទេខ្ញុំមិនបាញ់ចែកនាងទៅជួយនៅផ្ទះយូរហើយកុំនិយាយណាថាទៅពួននៅឯឃ្លាំងនោះបើមែននោះប្រាប់តម្លៃមកខ្ញុំនឹងទិញភាគហ៊ុន 2% របស់នាង បានអញ្ចឹងអាទិត្យក្រោយមកធ្វើការ អាទិត្យក្រោយហ៎ស្អែកត្រូវមកខ្ញុំបន្តវ៉ាទេណាពេលនេះស៊ើតែចូលទីផ្សារភាគហ៊ុនសាជាថ្មីមានការងារត្រូវធ្វើច្រើនណាស់ម្យ៉ាងទៀតនាងជាគណៈកម្មការផងគួរតែធ្វើស្អីខ្លះទៅជួយពួកយើងបន្តិចបន្តួច បាទខ្ញុំមិនដឹងរឿងចូលទីផ្សារភាគហ៊ុនពីមុនអេម៉ាធ្លាប់ធ្វើករណីបែបនេះមកច្រើនមានគេជួយបានហើយឲ្យខ្ញុំជួយលោកខ្ញុំមានតែទាញជើងលោក ខ្ញុំមិនខ្លាចនាងទាញជើងខ្ញុំទេសំនឹងស្លាប់នាងកម្លាំងអីឯណាសម្រាប់ថាស្អែកត្រូវមកធ្វើការងារជួរមុខនាងដឹងច្បាស់បំផុតមុននឹងស៊ើតែវិលចូលផ្សារភាគហ៊ុនខ្ញុំពង្រីកតំបន់បំរើព្រោះបែបនេះទើបជួយទាញតម្លៃភាគហ៊ុនយើងឡើងមកបាន នេះឆាប់សិនលោកឡើងឡានខ្ញុំធ្វើអី នាងដឹងហើយថាឡានរបស់ខ្ញុំខូចសុំដោយសារឡានទៅប៉ុណ្ណឹងក៏រអ៊ូដែរ តែលោកជានាយកធំរបស់ Logistics ស៊ើតែមកជាឡានដឹកអីវ៉ាន់ហ្នឹងអីតែឲ្យ Michael មកយកមក Michael បើកឡានដូចជាលូតមកសាយអញ្ចឹងនាងបើកមិនដូចគ្នាទេបើកយឺតមានសុវត្ថិភាពនាងធ្លាប់ទៅឆ្ងាយប្រហែលគីឡូចេញឡានទៅ អ
ញវត្ថុជើងហ្វុងនិងឡូជីស្ទីកស៊ឺតៃសញ្ញាកិច្ចសន្យារួចហើយពួកគេប្រើលុយ25លាន US ទិញភាគហ៊ុនក្រុងមេឃាដែលយើងកាន់នៅពេលនេះស្មើនឹងថាហិរញ្ញវត្ថុជើងហ្វុងនិងក្រុងមេឃាគ្មានពាក់ព័ន្ធគ្នាទៀតឡើយពីពេលនេះទៅខ្ញុំគ្មានចំណែករួមក្នុងការសម្រេចចិត្តរបស់ទីនេះទៀតទេអេម៉ាសាអធិប្បាយការចែកភាគហ៊ុនមានការប្រែប្រួលយ៉ាងម៉េចអូសាជីអូជីអ៊ីងនិងខ្ញុំរួមគ្នាកាន់ភាគហ៊ុន 20% គ្មានការកែប្រែតែ Logistics ស៊ឺតៃភាគហ៊ុន 80% ជាភាគហ៊ុនធំបំផុតបើអ្នកទាំងពីរគ្មានការជំទាស់ក្នុងការកែប្រែភាគហ៊ុននោះយើងមកសញ្ញាកិច្ចសន្យាមកសន្យាហុងសាននិងស៊ឺតៃនាងជាអ្នកទទួលខុសត្រូវនាងគួរដឹងសាច់រឿងច្បាស់នាងគិតថាមានបញ្ហាអត់កិច្ចសន្យាច្បាប់នឹងធីមមេធាវីទាំងសងខាងបានមើលអស់ហើយពេលវេលានិងចំនួនលុយដែលម្ខាងទៀតបញ្ជូនមកច្បាស់លាស់ល្អគ្មានបញ្ហាអីទេក្នុងលក្ខខណ្ឌប្រមូលទុនក៏ត្រាថាហុងសានបញ្ជូនមនុស្សចូលស៊ឺតៃធីខេលីប្រាប់ទេថាឲ្យអ្នកណាមកក្នុងកិច្ចសន្យាគ្មានសរសេរទេចំណែកហៀខៃក៏មិនគិតរឿងនេះដែរនាងបានដំណឹងអីមកឯងតាមដែលខ្ញុំដឹង40000លានដែលហុងសានលែងឲ្យស៊ឺតៃម្ចាស់ម្នាក់ដែលជាម្ចាស់លុយមកពីម៉ាឡេស៊ីតែខ្ញុំសួរមិត្តភ័ក្តិក្នុងសង្គមហិរញ្ញវត្ថុគ្មានអ្នកណាធ្លាប់ឮដំណឹងនេះទេខ្ញុំមានមិត្តភ័ក្តិរួមការងារចាស់ពេលនេះផ្លាស់ទៅនៅម៉ាឡេស៊ីគេមើលខុសត្រូវព័ត៌មានសេដ្ឋកិច្ចគេមិនដែលឮទេបើលុយប្រមូលទុនខ្ពស់ជាង10000លាន US អ្នកសារព័ត៌មានគ្មានផ្លូវថាមិនដឹងទេរឿងមួយម្ចាស់លុយចូលចិត្តបែបស្ងាត់ស្ងាត់ប៉ុនប៉ងលាក់បាំងការបណ្ដាក់ទុនពីមុនខ្ញុំក៏ធ្លាប់ជួយលាក់បាំងសេដ្ឋីដែលទិញលក់ពេលខ្លះពួកគេក៏សុំឲ្យលាក់ជាអាចកំបាំងអ្នកនាងសង្ឃអ្នកនាងគិតច្រើនពេកទេដឹងសុំអញ្ចឹងចុះតែត្រូវខ្លំមើលខាងហុងសានផងធីខេលីជាមិត្តភ័ក្តិខ្ញុំពិតមែនតែក្នុងសង្គមចំនួនពេលខ្លះមិត្តភ័ក្តិគួរឲ្យខ្លាចណាស់ខ្ញុំបានដំណឹងមកថាក្រសួងអនុម័ត Logistics ស៊ឺតៃរួចរាល់ហើយលោកស៊ីនជួយរកមុខអ្នកដែលទទួលខុសត្រូវ2នាក់ឲ្យពួកគេទទួលខុសត្រូវ120ពីព្រឹកមិញចៅខៃឲ្យឈ្មោះគណៈកម្មការកិត្តិយសសាកមើលទៅខ្ញុំចង់ស្ដាប់យោបល់ពីលោកគណៈកម្មការកិត្តិយសឲ្យចៅខៃជាអ្នករឹសខ្លួនឯងកាន់តែឲ្យគេឃើញគឺកាន់តែបានទុកក្នុងចិត្តមនុស្សដូចជាចៅខៃគឺជាមនុស្សប៉ិនសង្ស័យពួកគេបានជួបជុំគ្នាហើយសួស្តីម្នាក់នេះជាអ្នកគ្រប់គ្រងហិរញ្ញវត្ថុហុងសានលីជើគួងហើយគេថា TK ក៏បាន TK ឆ្នាំមុនយើងជួបគ្នានៅសិង្ហបុរីមិនស្មានដល់ថាមានឱកាសបានសហការគ្នាសោះសួស្តី TK ខ្ញុំឈ្មោះ Jessica សួស្តី TK ខ្ញុំត្រកូលស៊ីសួស្តីហើយខ្ញុំថាស៊ឺធូក៏បានដែរសួស្តីកុំឲ្យខាតពេលអីពិភាក្សាគ្នាល្អជាងជំហានបន្ទាប់គួរធ្វើយ៉ាងម៉េចទៀតមកជុលកៅជុលអាខៃជាកូនប្រុសរបស់ខ្ញុំម្នាក់ថ្ងៃដែលក្រុមហ៊ុនគ្រួសារយើងញ៉ាំបាយជាមួយគ្នាខ្ញុំចាំមកយូរហើយប៉ុន្តែមកពេលនេះខ្ញុំមិនបានប៉ៅទេ Vincent និយាយថាចង់មានឱកាសបានជួបគ្នាម្ដងញ៉ាំបាយជាមួយគ្នាបានមកពេល Vincent ក្រែងថាមានរឿងចង់និយាយជាមួយអ្នកគ្រប់គ្នា
អ្នកដែលអង្គុយនៅតុនេះជាក្រុមគ្រួសាររបស់ខ្ញុំមានពាក្យមួយដែលចង់និយាយប្រាប់គ្រប់គ្នាខ្ញុំសុំទោសពីមុនខ្ញុំជាអ្នកខុសខ្ញុំដើម្បីចង់សាងសមិទ្ធផលធំដើម្បីយកចិត្តប៉ះទាល់តែបំផ្លាញជីងធូ logistic ស៊ឺតៃក៏លំបាកដែរប៉ុន្តែខ្ញុំមានអារម្មណ៍ថាដែលខ្ញុំជាប់គុកមិនខាតនោះទេខ្ញុំនៅក្នុងគុកមានពេលច្រើនណាស់ដើម្បីមើលសៀវភៅថ្ងៃដំបូងដែលខ្ញុំចេញពីគុកខ្ញុំមានអារម្មណ៍ថាខ្លួនឯងប្រែប្រួលហើយគិតថាខ្លួនឯងប្រែជាមនុស្សផ្សេងទើបខ្ញុំប្រាប់ប៉ាថាទោះជាហៀខៃមិនអភ័យទោសឲ្យក៏មិនអីដែរខ្ញុំនៅក្នុងគុកមើលសៀវភៅរបស់ Shakespeare ក្នុងនោះបានសរសេរថាដឹងខ្លួនខុសហើយចេះកែគ្មានអ្នកណាហួសពេលនោះទេបានហើយបើគ្មានអ្នកណាអភ័យទោសឲ្យមុខជាមិនមកញ៉ាំបាយជាមួយគ្នាទេមកអង្គុយទៅមែនដែរបងធំកុំនិយាយរឿងចាស់ទៀត បងថាជាក្រុមគ្រួសារសុំទោសធ្វើអី ហ្វាំងមិនក៏ធ្វើមុខស្អុយបែបហ្នឹងនៅខឹងបងទៀតមែនទេមែនពីមុនខ្ញុំគិតអវិជ្ជមានជាមួយឯងតែឯងបានឃើញហើយខ្ញុំប្រែប្រួលពិតមែនឯងដឹងទេដែលលពូមានរឿងភ្លើងឆេះនៅហ្វូសានខ្ញុំបារម្ភប៉ុណ្ណាខ្ញុំមិនបានដេកពេញមួយយប់ប៉ុន្តែខ្ញុំមិនហ៊ានទេរកឯងយល់មែនទេ ខ្ញុំដឹងហើយខ្ញុំយល់ មែនហើយបងធំគិតថាមនុស្សស៊ឺតៃគិតថានៅផ្នែកណាពីមុនមើលខុសត្រូវហិរញ្ញវត្ថុរបស់ជើងធូប៉ុន្តែស៊ឺតៃគ្មានការបណ្ដាក់ទុនទេណា តំណែងរបស់បងធំឲ្យចៅខៃជាអ្នកសម្រេចចិត្តចុះពីមុនគេជាអ្នកបណ្ដាក់ទុនតាំងចិត្តមកនៅស៊ឺតៃធ្វើឧស្សាហកម្មមែនហើយហៀខៃបើចង់ឲ្យខ្ញុំដឹកជញ្ជូនអីវ៉ាន់ខ្ញុំក៏អាចធ្វើបានដែរ ហេខៃគិតបរិយាផ្នែកស្ថិតិលូសលមែនទេផ្នែកនេះសមជាមួយបងធំទេខ្ញុំគិតថាវិនសិនទើបស្គាល់ចំនួន logistic ខ្ញុំគិតថាត្រូវចាប់ផ្ដើមពីមូលដ្ឋានគ្រឹះខ្ញុំគិតថាឲ្យគួរតែចាប់ផ្ដើមពីការហាត់មើលទំនួលខុសត្រូវលើមណ្ឌលចែកចាយទំនិញវិនសិនកុំខឹងដល់ខ្ញុំរៀបគម្រោងបែបនេះណាចង់ស្គាល់អាជីពនេះគឺត្រូវចាប់ផ្ដើមពីជួរមុខជាមុនសិននិយាយត្រង់ទៅបើមិនស្គាល់អ្វីថាជា order រៀបចំទេចេញទៅមើលឃ្លាំងចេញឡានទោះជាអ្នកគ្រប់គ្រងធំក៏គ្មានប្រយោជន៍ដែរខ្ញុំយល់ពីអត្ថន័យរបស់ហៀខៃមែនវាច្បាស់ហើយខ្ញុំក៏ចង់ចាប់ផ្ដើមពីមូលដ្ឋានគ្រឹះដែរថ្នាក់បំបាយទំនិញជាប់លេខ1នៅក្នុងប្រទេសចិនរបស់ពួកយើងមានទំនិញឲ្យមើលខុសត្រូវរាល់ថ្ងៃរាប់លានដុំចាប់ផ្ដើមធ្វើពីចំណុចនេះតទៅក៏ស័ក្តិសមដែរអាខៃឯងចាត់ការឲ្យបែបនេះពូពេញចិត្តណាស់ ថ្ងៃនេះខ្ញុំសញ្ញេផ្ទៃកិច្ចសន្យារបស់ក្រុងមេឃីច្រើនឆ្នាំហើយដាក់ទុនមកមិនតែងចុងក្រោយជួយពួកគេចូលទីផ្សារភាគហ៊ុនមិនបានតែពេលនេះមានទុនធំដូចជាស៊ឺតៃតទៅមិនបាច់បារម្ភរឿងថវិកាវិច័យទេតាំងពីដើមដល់ចប់ខ្ញុំគិតថាគោលដៅវិស័យដ្រូនដើម្បីជំនួសមនុស្សក្នុងការដឹកជញ្ជូនទើបឲ្យមានប្រយោជន៍ខ្ពស់បំផុតតែចៅខៃមិនព្រមដើរផ្លូវនេះយើងគួរត្រឡប់ខ្លួនចេញមកឲ្យលឿនទើបបានយ៉ាងហោចណាស់ project នេះក៏រកចំណេញឲ្យក្រុមហ៊ុនបានលោកកថាហេរញ្ញវត្ថុហុងសានប្រមូលទុនឲ្យស៊ឺតៃ 40,000 លានគ្មានបញ្ហាទេមានបញ្ហាអីសញ្ញាកិច្ចសន្យាប្រមូលទុនឲ្យនោះចៅខៃគូទៅបានលុយខ្ញុំជាអ្នកណែនាំមនុស្សឲ្យចៅខៃតែខ្ញុំមិនស្មានថាគេទទួលពាក្យងាយថែមទាំងជាលុយដែលច្រើនណាស់ជួបមុខតែប្រហែលដងក៏អូខេអញ្ចឹងមិនក៏មិនបានអ្នកប្រាជ្ញបារាំងបាននិយាយថាមកចត់ហួសពេកបានត្រឹមតែមួយប្រយោគផ្លត់ឱកាសល្អខ្ញុំមានអារម្មណ៍ថា TK គឺមោះមុតមានហេតុផលបើដូចជាខ្ញុំវិញខ្ញុំមិនព្រមគិតជូរហួស3ថ្ងៃហើយក៏ប្រញាប់ដាក់ពីតែម្ដងអូខេទុកថាលោកនិយាយត្រូវ
ហើយនាយទុនដែលនៅពីក្រោយហុងសានលោកមិនគិតថាមានបញ្ហាទេឯងក៏ដឹងប្រាប់ពួកយើងថាជានាយទុនត្រកូលមួយរបស់ម៉ាឡេស៊ីតែដល់ពេលនេះខ្ញុំនៅស៊ើបមិនទាន់ដឹងថាជាអ្នកណា នាងគិតថាកដាំងខប់ពួកយើងរឿងនេះគ្មានពាក់ព័ន្ធនឹងមេប្រាគេខប់ពួកយើងធ្វើអ្វីមកពីនឹងស៊ើបរកនាយទុនមិនឃើញមិនមែនមកចេះថាគ្មាននាយទុនឡើយ លោកដឹងទេថាជាអ្នកណា ព្រោះខ្ញុំចង់ដឹងចង់ឃើញព្រោះខ្ញុំចង់ដឹងថាអ្នកណាដែលមានលុយច្រើនសន្ធឹកមកជួយហុងសានបណ្ដាទុនលើកនេះតែខ្ញុំស៊ើបមិនបានរឿងដូចនាងពីព្រឹកខ្ញុំក៏បានឆាត់ទៅរកកដាំងគេឲ្យចម្លើយខ្ញុំហើយក៏ប៉ុន្តែខ្ញុំត្រូវរក្សាកំបាំងប្រាប់អ្នកណាមិនបានជាដាច់ខាត រួមទាំងខ្ញុំផងទេ ការនៅជាមួយគ្នាមិនដឹងថាលោកចេះលេងសើចបែបនេះទេ ត្រូវគ្នាវិញបានទេមិនតន់ហួសពេល សម្រាប់ថាគេប្រាប់លោកទេថាជាអ្នកណា សុំទោសសងឈៀវកដាំងគ្មានប្រាប់អីខ្ញុំទេការពិតចៅខៃត្រូវការលុយអ្នកណាឲ្យខ្ចីមានស្អីទៅកុំប្រាប់ណាថាយើងជាអ្នកបណ្ដាទុនអ្នកបណ្ដាទុនមិនចង់បើកចំហពីឋានៈគឺជារឿងដែលធម្មតាមែនទេ មួយអាទិត្យទៀតដល់ពេលកំណត់ស៊ឺតាយចូលទីផ្សារភាគហ៊ុនជាលើកទី 2 តាមច្បាប់ទម្លាប់ 3.10 និង 3.10A ស៊ឺតាយមានអ្នកដឹកនាំជាចៅខៃបូកជាមួយគណៈកម្មការ 3 នាក់ហើយ 3 នាក់ទៀតគណៈកម្មការកិត្តិយសបង្កើតជាក្រុមចូលទីផ្សារភាគហ៊ុនក្រោយពីការឆូតអនឡាញតាក់ទងអ្នកបណ្ដាក់ទុនដែលមានគុណសម្បត្តិជាច្រើនអ្នកមកថែមទៀតអង្គការផ្សេងស្មើតម្លៃកំណត់ជាបឋមតម្លៃមួយភាគហ៊ុន$72 ថ្ងៃនេះ Logistics ស៊ឺតាយរៀបចំពិធីឆូតខ្នាតធំលើកចុងក្រោយមុនចូលទីផ្សារភាគហ៊ុន គោរពអញ្ជើញលោកនាយក Logistics ស៊ឺតាយលោកចាខៃ អរគុណភ្ញៀវកិត្តិយសដែលមកចូលរួមការបង្ហាញខ្លួនរបស់ Logistics ស៊ឺតាយខ្ញុំសូមប្រកាសគ្រប់គ្នាបានជ្រាបថា Logistics ស៊ឺតាយរបស់យើងបានមកដល់ថ្ងៃនេះគឺមានរូបថោកជាថ្មីព្រមដែនបម្រើនៃការដឹកជញ្ជូនរបស់គឺបានពង្រីកលើសអំពី 1% ពេលនេះស៊ឺតាយមានយន្តហោះដឹកជញ្ជូន 50 គ្រឿងតែពីពេលនេះតទៅធីមយន្តហោះរបស់យើងនឹងពង្រីកខ្លួនជាបន្តបន្ទាប់ព្រោះគិតថាក្នុងរយៈពេល 10 ឆ្នាំយន្តហោះរបស់ពួកយើងនឹងថែម 30% ពេលនឹងចំនួនដឹកជញ្ជូនអីវ៉ាន់របស់យើងក៏ខ្ពស់ដែរ 100,000 តោនក្នុងពេលតែមួយឬក៏ថែមចំណុចរាយក្នុងតំបន់ទីប្រជុំជនជាបន្តបន្ទាប់គិតថាក្នុងរយៈពេល 2 ឆ្នាំគឺនឹងកើនឡើងដល់ 70% ទៀតផងស្មើនឹងថានៅតំបន់តាវ៉ាន់នេះគឺយើងមានចំណុចចែកចាយរាយច្រើនជាង 1000 កន្លែងនោះចំណែកកន្លែងបបែកទំនិញខ្នាតធំយើងគួរទៅថែម 50% គោលដៅរបស់យើងគឺសាងកន្លែងចែកចាយទំនិញហើយណាស់គ្រប់កន្លែងគ្រប់តំបន់គ្រប់ទីប្រជុំជនខ្ញុំស៊ឺតាមីងពេលនេះលើកទូរស័ព្ទអត់ទាន់បានទេផ្ញើសារទុកមកខ្ញុំនឹងឆ្លើយតបពេលក្រោយ មិញខ្ញុំឃើញក៏ដឹងនឹងស៊ើធូប្រាប់ពីផ្ទៃក្នុង 3 ថ្ងៃមុនយើងសញ្ញាកិច្ចសន្យាជាមួយហេរ៉ាញ់វត្ថុហុងសានណែហេតុអីបានជាខ្ញុំមិនដឹងតែរកខ្ញុំជាបន្ទាន់ នៅក្នុងសប្តាហ៍ទៀត Logistics ស៊ឺតាយនឹងប្រើលេខកូដ 9137 ចូលទីផ្សារពីហ៊ុនហុងកុងហើយពេលនេះដំបូងគឺត្រូវអរគុណគណៈកម្មការកិត្តិយសរបស់យើងហើយក៏ត្រូវអរគុណអ្នកដែលទើបបញ្ចូលរួមប្រធានគ្រប់គ្រងធំហិរញ្ញវត្ថុហុងសានលោកលីជឺគួងទីខេឡើងមកនិយាយបន្តិចណា សួស្តី
ដែលកន្លងមកខ្ញុំសរសើរជំនួយ logistics ស៊ឺតៃណាប៉ុន្តែគួរស្ដាយខ្ញុំមុខជាទៅឲ្យអ្នកផ្សេងទទួលបន្ត3ថ្ងៃមុនហេរ៉ៃវត្ថុហុងសាននិងហេរ៉ៃវត្ថុជើងហ្វុងមានការព្រមព្រៀងឲ្យបានសញ្ញាកិច្ចសន្យាសហការគ្នាយើងទទួលខុសត្រូវ project ហេរ៉ៃវត្ថុជើងហ្វុងនៅសិង្ហបុរីនៅពេលតែមួយហេរ៉ៃវត្ថុជើងហ្វុងទទួលបន្ត project នៅហុងកុងរបស់ហុងសាននិយាយស្រួលស្ដាប់គឺភាគហ៊ុនរបស់ logistics ស៊ឺតៃដែលហុងសានកាន់កាប់និងផ្ទេរទៅឲ្យហេរ៉ៃវត្ថុជើងហ្វុងហេរ៉ៃវត្ថុហុងសាននិងហេរ៉ៃវត្ថុជើងហ្វុងគឺជាដៃគូនឹងគ្នាហើយកិច្ចសន្យារវាងយើងជាមួយនឹង logistics ស៊ឺតៃគ្មានការប្រែប្រួលទេគ្រប់គ្នាកុំខ្វល់អីការប្រែប្រួលលើកនេះមានប៉ះពាល់ដល់ logistics ស៊ឺតៃចូលទីផ្សារភាគហ៊ុននោះទេទោះជាប៉ះពាល់ក៏ជាការប៉ះពាល់ដែលល្អអ្នកនាងសុំថ្ងៃនេះអ្នកនាងមិនមែនជាភ្ញៀវទេអ្នកនាងគឺជាតួឯកសូមអញ្ជើញអ្នកនាងឡើងលើវេទិកាសុំជឿអរគុណណាស់ចាបើគ្មានអ្នកកណ្ដាលដូចជានាងមិនដឹងថាពេលណាបានសហការជាមួយលោកចៅនោះទេបើវាជារឿងពិនហេរ៉ាញ់វត្ថុហុងសានមានលុយ40000លានឲ្យស៊ឺតាយទេនេះទុននៅពីក្រៅហុងសានសុទ្ធតែជាអ្នកមានអ្នកណាក៏បានដឹងជួនកាល40000លានអាចជាតួលេខតិចតួចលោកជាអ្នកណែនាំឲ្យ TK Lee ឲ្យចៅខៃមិនគួរមានបញ្ហាទេមកពីនឹងស៊ើបរកនេះទុនមិនឃើញមិនមែនបញ្ជាក់ថាគ្មាននៃទុនឯណាពួកអ្នកទាំងពីរជាភាគហ៊ុនធំបំផុតរបស់ស៊ឺតៃអញ្ជើញនិយាយពាក់ព័ន្ធនឹងការអភិវឌ្ឍបន្តិចទៅបានទេការពិតលោកលេងស្អីហ្នឹងហេរ៉ាញ់វត្ថុជើងហ្វុងអ្នកណាទៅព្រមព្រៀងជាមួយលោកនៅពីក្រៅខ្ញុំស៊ឺតៃមិញមែនទេនេះមិនមែនជាពេលនិយាយរឿងនេះភ្ញៀវក្នុងពិធីច្រើនណាស់រងចាំស៊ឺតៃចូលផ្សារភាគហ៊ុនមិនថាលោកជឿឬអត់តែខ្ញុំមិនដែលដឹងរឿងនេះទេលោកបដិសេធទៅព្រោះគេមិនបានសុំយោបល់ពីលោកមិនបាច់ទទួលខុសត្រូវផ្នែកច្បាប់ហេរ៉ាញ់វត្ថុហុងសានគឺចាប់ដៃជាមួយនឹងហេរ៉ាញ់វត្ថុចុងហ្វុងខ្ញុំដឹងមុនហើយពួកយើងតាំងចិត្តប្រកាសនៃរឿងនេះឲ្យបានដឹងឲ្យអស់លោកជ្រាបនៅថ្ងៃនេះតែម្ដងនាងសុំរីករាយបានសហការគ្នាខ្ញុំស៊ឺតាមីងពេលនេះលើកទូរស័ព្ទអត់បានទេផ្ញើសារទុកមកខ្ញុំនឹងបញ្ញាប់ឆ្លើយតបពិធីជប់លៀងស៊ឺតាយទៅចំលោកដឹងថាមានរឿងអីមែនទេនៅក្រុមហ៊ុនអត់ចាំខ្ញុំណាអាខៃឯងដឹងរឿងនេះមុនហើយមែនទេសុងឈៀវជាប្រពន្ធមុនយ៉ាងម៉េចក៏គេត្រូវប្រាប់ឯងដែរតាមពិតខ្ញុំក៏ដូចគ្រប់គ្នាក៏ទើបតែបានដឹងដែរតាមដែលខ្ញុំស្មានគួរតែជាតៅមិញរួមដៃជាមួយ TK ប៉ុនប៉ងលាតតាដាងរឿងនេះក្នុងពិធីថ្ងៃនេះមិនឲ្យយើងគ្មានផ្លូវថយទេតែបើហេរ៉ាញ់វត្ថុជើងហ្វុងចង់ចុះហ៊ុនស៊ឺតៃនោះមិនចាំវៀងមួយចំហៀនផានដេម្លឹងគេដឹងថាពូមិនព្រមឲ្យគេចូលហ៊ុនទេទើបផ្សំគំនិតនឹងគ្នាសម្ដែងល្ខោនជាមួយនឹង TK អេម៉ាសាកទៅត្រួតពិនិត្យមើលថាដែលពួកគេធ្វើបែបនេះខុសនឹងច្បាប់ប្រការណាអត់យើងអាចលើកលែងមិនសហការជាមួយនឹងជើងហ្វុងបានដែរទេប្រការសំខាន់បំផុតនៅពេលនេះគឺស៊ឺតៃរបស់យើងចូលទីផ្សារភាគហ៊ុននិយាយត្រង់ទៅហុងសានក៏ល្អឆុងហ្វុងក៏កុំខ្វល់ដែរតែសរុបទៅត្រូវធ្វើតាមច្បាប់ទម្លាប់របស់ក្រុមហ៊ុននិងលក្ខខណ្ឌចូលទីផ្សារភាគហ៊ុន
យើងខ្ញុំប្រាប់ថាការមករបស់តាមីងមិនមែនមកសម្រាប់ស៊ឺតាយនោះទេសហការជាមួយគេម្ដងទៀតខ្ញុំថាមិនអីទេ ឯងនិយាយក៏ត្រូវដែរគ្មានអ្វីសំខាន់ជាងស៊ឺតាយចូលផ្សារភាគហ៊ុននោះទេ ខ្ញុំស៊ឺតាមីងពេលនេះលឺអត់ទាន់បានទេផ្ញើសារទុកមកខ្ញុំនឹងប្រញាប់ឆ្លើយតប ខ្ញុំចៅខៃទំនេរមកផឹកជាមួយគ្នា ពេលនេះណែឯណា បើខ្ញុំជានឹងខ្ញុំមិនធ្វើអីទេឆាប់សម្រាប់ទៅពេលនេះហិរ៉ាញ់វត្ថុចុងហ្វុងជាភាគហ៊ុនលំដាប់ទី2របស់ស៊ឺតាយផ្សាយនឹងត្រូវប្រជុំជាមួយនឹងចៅខៃនៅឈៀនហៃតការងារច្រើនទៀត លោករួមដៃជាមួយ TK ខ្ញុំសើបរហូតថានាយតុននៅពីក្រៅ TK ជាអ្នកណាតាមពិតថ្ងៃនេះលោកមិនមែនលេងសើចជាមួយខ្ញុំនាយតុនគឺខ្ញុំហេរ៉ាញ់វត្ថុឈឹងហ្វុង ខ្ញុំចង់ឲ្យនាងយល់ចំពោះហិរ៉ាញ់វត្ថុឈើហ្វុង Logistics ស៊ឺតាយជា project ដែលមានតម្លៃបណ្ដាទុនគំនិតខ្ញុំនឹងកោដាងលុយ 40,000 លាននេះសុំនឹងប្រថុយណាស់ជើងបំណងល្អលើនាងមិនចង់ប្រាប់នាងមិនចង់ឲ្យនាងប្រារម្ភ កុំនិយាយគ្មានបានការបញ្ចុះបញ្ចូលកដាំងបានលោកពូកែមែនខ្ញុំគ្រាន់តែចង់ដឹងថាលោកធ្វើនេះត្រូវការអីទៅ នាងចង់ដឹងពិតមែនទេពេលនេះខ្ញុំមិនខ្លាចនាងជួយទៅប្រាប់អ្នកផ្សេងឡើយបងប្រុសខ្ញុំដែលបានស្លាប់ទៅធ្លាប់ទូមានខ្ញុំម្យ៉ាងធ្វើចំណុចដូចជាការរត់បើចង់រត់ឲ្យលឿនកុំរត់ម្នាក់ឯងឲ្យសោះត្រូវរកអ្នកដែលរត់ប្រហាក់ប្រហែលគ្នាហើយរត់ជាមួយគ្នាដើម្បីមិនឲ្យគូប្រជែងរបស់យើងរត់លឿនជាងយើងក៏ត្រូវបង្ខំខ្លួនឯងរត់ឲ្យកាន់តែលឿនហើយមានម្នាក់ដែលអាចរត់ជាមួយខ្ញុំបានគឺចៅខៃ សំទោសុំស្រាមមកផងណាទៅកប់ផងមិនចាំបាច់ទេផឹករបស់លោកល្អជាងចំណេញខ្លះមកចាំជួហើយអង្គុយម្នាក់ឯងឡើងភ្លឹកហើយនេះ ពេលដែលចាំលោកគិតឃើញអីខ្លះពីមុននេះលោកធ្លាប់ណែនាំឲ្យលក់ភាគហ៊ុនក្រុមមេឃាឲ្យគូប្រជែងរបស់យើងតាមពិតលោកចង់ឲ្យខ្ញុំទិញក្រុមមេឃាដោយខ្លួនឯងមែនទេ និយាយទៀតចង់ស្ដាប់ការពិភាក្សារបស់លោក លោកក៏ដឹងច្បាស់ហើយថាលុយទុនរបស់យើងមិនគ្រប់នោះទេវិធីដែលងាយបំផុតគឺបើលោកជិះស្ទិចស៊ឺតាយចូលផ្សារភាគហ៊ុនម្ដងទៀតនោះ តាំងពីដើមដល់ចប់ខ្ញុំគ្រាន់តែចង់ជួយហិរ៉ាញ់វត្ថុចង្ហ្វុងលក់ភាគហ៊ុនទាំងអស់របស់ក្រុមមេឃាលោកនិយាយថាបើចូលទីផ្សារភាគហ៊ុនហើយនឹងទិញក្រុមហ៊ុនមេឃាខ្ញុំក៏ចង់ឲ្យលោកចូលផ្សារភាគហ៊ុនដែរ គោលដៅរបស់លោកចង់ឲ្យស៊ឺតាយវិលចូលទីផ្សារភាគហ៊ុនម្ដងទៀតនោះលោកក៏បានលោកត្រូវឈានចូលមកក្នុងស៊ឺតាយម្ដងទៀត សុំជាចៅខៃពិតមែនស្មានត្រូវគ្រប់រឿង នៅមានម្ដងទៀតឃ្លាំងចាយទំនិញហ្វ័រសានភ្លើងឆេះលោកថាចៃដន្យទៅប្រជុំនៅខ្វាងជើក៏ឈៀងចូលមកជួយនៅឲ្យហ្វ័រសានជារឿងចៃដន្យមែនណា ខ្លាយព្យាបាលទាំងអស់ស៊ឺតាយគឺជាអ្នកទទួលខុសត្រូវពេលគ្រប់គ្នាសញ្ញាកិច្ចសន្យាហើយនោះខ្ញុំធានាថាក្នុងពេល24ម៉ោងលុយ 20,000 នឹងវាចូលកងពួកលោកទាំងអស់គ្នាណាដឹងទេជឿពួកយើងទៅ លោកតាំងចិត្តទៅជួយនៅឲ្យហ្វ័រសានគឺមកពីបារម្ភសាច់ញាតិអ្នកស្លាប់ដែលប្តឹង Logistics ស៊ឺតាយបែបហ្នឹងនឹងប៉ះពាល់គម្រោងចូលទីផ្សារភាគហ៊ុន លុយទិញជីវិតមនុស្សបានអញ្ចឹងមែនទេលោកយល់ពីអារម្មណ៍របស់ខ្ញុំដែរទេ ខ្ញុំជឿពីអារម្មណ៍លោកណាខ្ញុំដឹងថាលោកខឹងតែលោកជឿខ្ញុំទៅលោកប្តឹងឡើងតុលាការមិនមែនច្រកចេញដល់ឡទេលោកដឹងទេពេលដែលខ្ញុំឃើញព័ត៌មាននឹងខ្ញុំក៏បញ្ញាប់ចោលការងារហើយខ្ញុំក៏បញ្ញាប់បញ្ញាទៅផសានភ្លាមពេលនេះខ្ញុំច្បាស់ថាទោះបីជាការប្តឹងឡើងតុលាការរបស់អ្នករបួសតិចតួចក៏ជាចម្បាំងមួយសរសៃអាចធ្វើឲ្យក្តាមស្លាប់បានដែរ លើកហ្នឹងសំណាងដែលមានលោកនៅជាមួយមិនអញ្ចឹងទេមិនត្រឹមតែទៅរងំប្រជែងចូលទីផ្សារភាគហ៊ុនការប្តឹងរបស់សាច់ញាតិអ្នកស្លាប់នឹងពជាពេលច្រើនឆ្នាំទៀត មិនចាំបាច់អរគុណខ្ញុំទេលោកជាអ្នកសងខ្ញុំប្រាប់ថាថ្ងៃណាមួយ
នឹងមានឱកាសបានធ្វើការជាមួយលោកនៅកន្លែងណាមួយសូមសម្ដែងការរីករាយចំពោះប្រធានក្រុមហ៊ុនទីផ្សារភាគហ៊ុន ចាំមានការចាំថាការគ្នាទៀត វាពិបាកនិយាយណាស់វាប្រហែលជាឆាប់នឹង ប៉ុន្តែនៅមានរឿងមួយទៀតដែលខ្ញុំគិតមិនលិចហេតុអីចាំវាងមួយចំហៀងផែនដីបែបនេះព្រមឲ្យហិរញ្ញវត្ថុហុងសានធ្វើជាស្ពានមិនលោកមិនស្នើសុំសហការជាមួយនឹងខ្ញុំតែម្ដងទៅលោកគិតថាបើលោកប្រាប់ខ្ញុំបដិសេធណា ចំពោះអ្នកដែលខ្ញុំខ្វល់មិនមែនជាលោកទេខ្ញុំនឹងថាលោកច្បាស់ជាព្រមតែអ្នកនៅក្បែរខ្លួនលោកមិនគិតចឹងទេអ្នកដំបូងនៃប៉ែលសែតគឺលោកស៊ីបែបនេះក៏ជួយមិនបានខ្ញុំចាំបាច់ត្រូវតែវៀង ត្រូវលោកពូគាត់ចង់ឲ្យខ្ញុំប្រើឈ្មោះរបស់ចេញធូចូលទីផ្សារភាគហ៊ុនគាត់មិនចង់ឲ្យខ្ញុំទទួលលុយពីលោកទេមិនមែនរឿងចម្លែកទេ តែខ្ញុំមានម្យ៉ាងគិតយូរហើយប៉ុន្តែគិតមិនចេញប្រមូលទុនចូលទីផ្សារភាគហ៊ុនមិនពិបាកតែត្រូវ 40000 លានហេតុអីសុកត្រូវជំរុញតម្លៃភាគហ៊ុនឡើងខ្ពស់ម្លឹងអូលោកចៅដែលខ្ញុំស្គាល់មិនមែនជាមនុស្សដែលឈានមួយជំហានដល់ឋានសួគ៌ទេអាចឲ្យចម្លើយខ្ញុំបានដែរទេ ចម្លើយនេះខ្ញុំនៅឲ្យលោកមិនទាន់បានចាំអាទិត្យទៀតទៅពេលចូលទីផ្សារភាគហ៊ុនហើយលោកនឹងដឹងខ្លួនឯងមក ឈប់នឹងជិះពីកាងងាយទៅផឹកឲ្យស្បង់ដល់ជើងហ្វាំងកំពុងញ៉ៃលោក ស្អីគេ លោកកំពុងញ៉ៃហ្វាំងហ៎ឆាញ់ទេ នៅជិះពីចៅថៃគិតដល់ណានឹងមែនទេ 跌宕處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風絲血脈再沒遠離，順勢與風光永屬於你，留下去長此逃離。人情和